ចាយើងសូមបងបាទរំប្រិមត្តទូរទស្សន៍ជនមកទទួលជាតិនៅព័ត៌មានកំសាន្តផ្លែផ្លែក៏ដូចជាទេសនានៅរូបភាពផ្លែផ្លែពេញម្ដងចាសម្រាប់នៅចុងកម្មវិធីនេះគឺអ្នកខ្ញុំនឹងជម្រាបជូននៅព័ត៌មានផ្លែមួយចំនួនព័ត៌មានជាដំបូងនេះគឺផ្ដើមចេញពីប្រទេសចិនចាពាក់ព័ន្ធទៅនឹងទីរិកាចម្លែកបានកើតមកមានជើងបីកំពុងតែស្វែងរកជំនួយចានេះគឺជារឿងផ្លែមួយទៀតហើយដែលកើតឡើងនឹងមានភាពស្ញាប់អើមែនទែនខណៈពេលដែលស្ត្រី
ក្ខណៈខុសពីជើងធម្មតាហើយសារព័ត៌មានរបស់ប្រទេសចិនក៏បានបញ្ជាក់ផងដែរថាស្ត្រីរបស់ម្ដាយចាំម្ដាយទេរីកានេះគឺរស់នៅក្នុងតំបន់ស៊ីងតៃនៃខេត្តហេប៉ៃភាគខាងជើងនៃប្រទេសចិនស្ត្រីនេះគឺបានបញ្ជាក់ផងដែរថាគាត់គ្មានសមត្ថភាពមើលថែទាំកូននោះទេពីព្រោះថាកូនរបស់គាត់នេះមានរូបរាងបែបនេះគាត់ក៏នាំទៅកាន់នៅអង្គការកុមារកំព្រានៅក្នុងតំបន់ដើម្បីឲ្យជួយមើលថែទាំជាពិសេសទៅទៀតនោះគឺអាចផ្ដល់ក្តីស្រឡាញ់ដល់ពួកគេហើយជាពិសេសកុមារនេះគឺមានជើងខុសពីធម្មតាបែបនេះធ្វើឲ្យពិបាកចានៅក្នុងការមើលថែរួមជាមួយនឹងត្រូវចំណាយនៅថវិកាព្យាបាលច្រើនតែក្រោយពេលដែលនាងប្រគល់ទៅខាងអង្គការហើយបែរជាមានអារម្មណ៍ថាខ្លួនមានកំហុសហើយក៏ត្រឡប់ទៅយកកូនរបស់ខ្លួនមកវិញខណៈពេលដែលនាងកំពុងតែស្វែងរកសប្បុរសជនដើម្បីបរិច្ចាគប្រាក់ខ្លះព្យាបាលកូនរបស់នាងនិងទទួលនឹងការអវេះកាត់នោះហើយជាពិសេសគឺអ្វីដែលសំខាន់គឺចង់ឲ្យទីរការនេះคล้ายទៅជាមនុស្សធម្មតាដោយគេចាគឺมันមានលក្ខណៈដុសមកខុសប្រក្រតីបើតាមសម្ដីរបស់ក្រុមគ្រូពេទ្យគឺបានបញ្ជាក់ផងដែរថាជើងរបស់ទីរការនេះនឹងអាចធ្វើការវះកាត់លូត្រាតែក្មេងនេះមានអាយុលើសពី6ខែចាលើសពី6ខែគឺនឹងអាចធ្វើការវះកាត់បាននេះគឺជារឿងប្លែកចានឹងចម្លែកមែនទែនចាកន្លងមកចាមានជើង3ចាកន្លងមកការវិវត្តមួយចំនួនណាលោកភូមិរាចគឺជួនកាលគាត់មានការវិវត្តទៅជាកូនភ្លោះចាអាចទៅជាកូនភ្លោះនៅពេលនោះគឺសុខភាពមិនល្អឬក៏ការថែទាំមិនល្អវាអាចបណ្ដាលទៅជាកើតមានទៅនឹងកូនភ្លោះនោះលូតលាស់មិនល្អចាកើតមានខ្លួនជាប់គ្នាក្បាលជាប់គ្នាឬក៏អវយវៈមួយចំនួនជាប់គ្នាឬក៏មានការដោះលុយនៅអវយវៈមួយចំនួនក៏ប៉ុន្តែក្មេងនេះកើតមកសុខភាពល្អបែរជាជើងរបស់ក្មេងនេះគឺកើតមកបែរជា3ខុសពីធម្មតាចាជារឿងមួយដែរប្លែកមែនតើចា